សម្ដេចនាយករដ្ឋមន្ត្រីក្រសួងការពារជាតិចិននិងអាមេរិកនាវេលាថ្ងៃពុធទី23វិច្ឆិកាឆ្នាំ2023ក្នុងឱកាសដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានបូកលើកទី9នៅក្នុងខេត្តសៀមរាប គូបញ្ជាក់ថាក្នុងសប្តាហ៍នេះកម្ពុជាកំពុងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំរដ្ឋមន្ត្រីក្រសួងការពារជាតិអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធរវាងពីថ្ងៃទី21ដល់ថ្ងៃទី23វិច្ឆិកាក្នុងក្រុងអង្គរខេត្តសៀមរាបដែលកិច្ចប្រជុំនេះនឹងមានការអញ្ជើញចូលរួមពីរដ្ឋមន្ត្រីក្រសួងការពារជាតិចិនលោកវេហ្វេងហឺរដ្ឋមន្ត្រីការពារជាតិអាមេរិកលោកលុយអូស្ទីនរដ្ឋមន្ត្រីការពារជាតិឥណ្ឌា និងបណ្ដារដ្ឋមន្ត្រីការពារជាតិមកពីប្រទេសនានាមួយចំនួនទៀតសម្ដេចលោកហ៊ុនសែនបានថ្លែងឆ័ត្រទុកថាបើសិនជាមានជំនួបកើតឡើងមែនទឹកដីអង្គរគឺជាកន្លែងនៃកិច្ចសន្ទនាប្រកបដោយស្ថាបនារវាងប្រទេសចិននិងសហរដ្ឋអាមេរិករសិនបើគ្មានអ្វីផ្លាស់ប្ដូរទេជំនួបមួយនឹងកើតឡើងរវាងរដ្ឋមន្ត្រីការពារជាតិចិននិងរដ្ឋមន្ត្រីការពារជាតិអាមេរិក យ៉ាងទឹកដីអង្គរคล้ายជឿជាទីកន្លែងនៃការសន្តានីប្រកបដោយការស្ថាបនាអញ្ចឹងក៏ជាទីកន្លែងមួយល្អសម្រាប់នៃជំនួបហើយរដ្ឋដីកាបរទេសហើយរដ្ឋដីកាពិជិតច្រើនតាំងពីអូស្ត្រាលីតាំងពីជប៉ុន ក្រេកកតបងនឹងអ្នកដទៃទៀតជួយមកចូលរួមខ្ញុំយកជាម្ចាស់ផ្ទះហើយខ្ញុំបន្តិចទៀតបានខ្ញុំឡើងមកធ្វើជាចាក់ទៅត្មងបានយកទៅមកទៅណាក្តីរំពឹងនៃជំនួបទ្វេភាគីរវាងរដ្ឋមន្ត្រីការពារជាតិចិននិងរដ្ឋមន្ត្រីការពារជាតិអាមេរិកនៅក្នុងខេត្តសៀមរាបគឺនៅបន្តពីមានជំនួបកំពូលមួយរវាងប្រធានាធិបតីចិនលោកស៊ីជីនពីង នឹងប្រធានាធិបតីអាមេរិកលោកโจไบเดนនៅក្នុងប្រទេសឥណ្ឌូនេស៊ីកាលពីថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2022នេះឱកាសដែលមានកិច្ចប្រជុំប្រទេសជី20ជំនួបរវាងមេដឹកនាំកម្ពុជានៃប្រទេសទាំងពីរប្រមាណជាង1សប្តាហ៍មកនេះត្រូវគេរាយការណ៍ថាបានជួយសម្រួលដល់ភាពតានតឹងរបស់ពិភពលោក មានភាពធូរស្រាលបន្តិចសាឡើងវិញដោយសារតែជំនួបទ្វេភាគីរវាងរដ្ឋមន្ត្រីការពារជាតិចិនលោកវេហ្វេងហឺនិងរដ្ឋមន្ត្រីការពារជាតិអាមេរិកលោកឡយអូស្ទីននៅលើទឹកដីខេត្តសៀមរាបរបស់កម្ពុជាត្រូវគេរំពឹងថានឹងអាចជួយបន្ធូរបន្ថយស្ថានភាពតានតឹងបានច្រើនទៀតដល់ពិភពលោកផងទៀត